ថាសួស្តីអ្នកនរគ្នាជួបជាមួយនឹងខ្ញុំវីដេអូថ្មីមួយទៀតដោយវីដេអូហ្នឹងគឺជាវីដេអូដែលមានការសំណូមពរពីអ្នកប្រើប្រាស់របស់ផលិតផល Easyway ទាក់ទងនឹង option CAD នៅលើ software របស់ Surpad ដែលគាត់ចង់ខ្ញុំលម្អិតបន្ថែមទាក់ទងលើរឿង alignment ចឹងទាក់ទងនឹង setting out alignment offset ឬក៏ white center line អញ្ចឹងក្រោយពីយើងបង្កើត project ហើយយើងចូលទៅក្នុង survey មកបន្ទាប់មកខ្ញុំចូលទៅក្នុង CAD អូខេត្រង់កន្លែងនេះខ្ញុំយក cancel ហើយខ្ញុំនឹងធ្វើការ download CAD របស់ខ្ញុំចូលទៅក្នុង software របស់យើងតោះខ្ញុំចុច open បន្ទាប់មកខ្ញុំចូលទៅរកទីតាំង download ដែលយើងបាន download ពី Telegram មកនៅក្នុង folder download ហើយបន្ទាប់មកខ្ញុំចុចលើ plane and profile ជា extension file DES ហ្នឹងហើយខ្ញុំ click OK អូខេអញ្ចឹងយើងទទួលបាន alignment drawing របស់យើងហើយនេះគឺជា alignment ផ្លូវរបស់ខ្ញុំអញ្ចឹងនេះដោយសារផ្លូវរបស់យើងត្រូវការឈូសឆាយដល់អញ្ចឹងយើងមិនអាចវាយបានន័យថាវាយ station នៅកណ្ដាលផ្លូវបានទេព្រោះឡានយើងបកកាត់ដឹកដីអញ្ចឹងណាអញ្ចឹងយើងត្រូវវាយ offset ដើម្បីទុកឲ្យគាត់វាស់ទៅរកកណ្ដាលផ្លូវ center line ហ្នឹងហើយរបៀបគេវាយហ្នឹងគឺគេវាយសងខាងអញ្ចឹងនេះអាក្រហមនេះគឺជា center line របស់ខ្ញុំអញ្ចឹងណាគឺប្រវែងផ្លូវរបស់ខ្ញុំហ្នឹងមកនេះបាទអូខេអានេះគឺទីតាំង BM អញ្ចឹងយើងអាចដាក់បានទាំងអស់នៅក្នុង software របស់ CAD ហ្នឹងគឺងាយស្រួលមែនទែនអូខេអញ្ចឹងយើងបន្តមកមេរៀនយើងមកគឺខ្ញុំចូលទឹកយើងទៅ select លើ alignment របស់យើងមកអញ្ចឹងនេះ alignment របស់យើងគឺកណ្ដាលនេះយើង select លើវាមកហើយបន្ទាប់មកខ្ញុំយក stake out នេះត្រង់ចំណុចនេះគឺជាកន្លែងដែលយើងបញ្ចូលព័ត៌មាន interval អីអញ្ចឹងខ្ញុំបើក setting out អានេះមកយើងបើក pi by coordinate នេះមកហើយបន្ទាប់មកផ្លូវរបស់យើងគឺ start ពី station 0បើយើង start ពី station 100 start ពី station 1000នេះយើងដាក់តាមនឹងមកហើយបន្ទាប់មកឥឡូវនេះខ្ញុំនឹងធ្វើការ offset វាទៅខាងឆ្វេងដោយ offset វាចំនួន10 ម៉ែត្រអូខេហើយអ្នកទាំងអស់គ្នាឃើញកន្លែងនេះគេដាក់ auto stake out last point ចំណុចហ្នឹងគឺជាចំណុចពិសេសរបស់ software Surpad ដែលជួយសម្រួលឲ្យយើងនៅពេលដែលយើងធ្វើការ setting out យើងដើរទៅគឺយើងមិនបាច់ចុច next point ទេអញ្ចឹងណាឬបើសិនជាយើងបិទអាហ្នឹងគឺយើងប្រើ next point ធម្មតាសាមញ្ញអាហ្នឹងនេះអញ្ចឹងខ្ញុំនឹងបង្ហាញឲ្យអ្នកទាំងអស់គ្នាឃើញនៅភាពខុសគ្នារវាងយើងបិទអាហ្នឹងហើយនឹងបើកអាហ្នឹងនេះចង់និយាយពី auto stake out last point នេះហើយបន្ទាប់មកខ្ញុំវាយនេះអញ្ចឹង station ហ្នឹងគឺពី0ហ្នឹងហើយយើងយក stake out របស់វាជាប្រភេទ stake out by distance អញ្ចឹងយើងយកវាតាមរយៈ distance ដែលយើងកំណត់អញ្ចឹង interval គឺយើងកំណត់មកគឺទៅតាមអ្វីដែលយើងកំណត់កន្លែងកោងយើងដាក់5ទៅហើយចំណុចទីតាំងត្រង់យើងដាក់25ដោយនេះវីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នាអំពីយើងវាយ25ហើយ offset 10នេះបានន័យថាមកខាងស្ដាំដៃអញ្ចឹង interval របស់វាគឺ25វា load point ឲ្យយើងមួយសម្រាប់ធ្វើការ stake out បន្ទាប់មកយើង click OK មកបាទអ្នកនរគ្នាឃើញទេអញ្ចឹងយើងនឹងបាន offset alignment មួយដែលវាមាន stay បានថាវាមានលេខ stay នេះអ្នកនរគ្នាឃើញនេះគឺជាលេខ stay របស់វាហើយអញ្ចឹងបើសិនជាយើងធ្វើតាមរបៀបនេះបើសិនជាយើងអត់ tick អាកន្លែងហ្នឹងគឺយើងចុច next ចានេះខ្ញុំមក stay បន្ទាប់ចឹងណាចាហ្នឹង view មកគេធ្វើចឹងឯងព្រោះវាមានសំណូមពរពីគាត់ធ្លាប់ធ្វើអាហ្នឹងហើយគាត់ថាគាត់ធ្លាប់ប្រើឆក់ហ្នឹងវាស្រួលជាងតែអញ្ចឹងខ្ញុំលម្អិតអាហ្នឹងឲ្យគាត់មើលអញ្ចឹងយើងចូលទៅក្នុងយើងបែកមកវិញមកហើយបន្ទាប់មកយើងចូលទៅក្នុងអាហ្នឹងដែរមកបាទនេះអញ្ចឹងអូខេ25ឥឡូវយើងបើកអានេះវិញអានេះ0ដែរណាយើងបើកអាហ្នឹងនេះបើក option ហ្នឹងហើយបន្ទាប់មកខ្ញុំคลิก OK មកបាទអូខេអានេះវាកណ្ដាលខ្ញុំคลิกដាក់ offset អញ្ចឹងម្ដងទៀតមកអូខេមិញខ្ញុំបានបញ្ចូល offset តែកន្លែងហ្នឹងគឺវាចាំហ៎អូខេអញ្ចឹង10 offset ទៅខាងស្ដាំតមក25 interval ហើយយើងបើក auto stake out last point ហើយយើងចុច OK មកបាទអញ្ចឹងអានេះគឺនៅពេលដែលយើងដើរបានថាបើសិនជាយើងនៅក្បែរ point ណាគឺវា load ទៅឲ្យយើង stake out
cái line nâng mỏ lớn đời xa bay bao nhiêu nó các bài ní chẳng viên nâng chạp bạn hay viên nâng chọn tổ row point na để nấu chất bằng pot ở dương thư ca STAKEOUT cho nên cứ chỉ liệt cái này vì xe rồi bỏ software bỏ Surpad chẳng nè tao khi ai sắm ráp offset alignment cứ cái thơ biếm chẳng hay cho cạn này dương vai center line hay cạn này cái line flow cao chẳng những ai pra nên mùi tiết nè những pra star snap này cái how special setting outឬក៏ additional setting out point ចឹងយើងអាចប្រើ snap នេះហើយយើងរុញទៅទីតាំងណាដែលយើងចង់ធ្វើការ STAKEOUT បានចឹងណានេះឧបមាថាឥឡូវខ្ញុំចង់វាយសតដល់នេះខ្ញុំចង់វាយ center line ព្រោះ offset យើងវាយអត់កើតអញ្ចឹងកន្លែងខ្លះយើងវាយ center line យើងអស់នេះមកគឺវា load ឲ្យយើងមកឃើញទេបាទចឹងអានេះគឺវាងាយស្រួលមែនទែនចឹងអូខេឥឡូវខ្ញុំនឹងធ្វើមួយទៀតចំពោះការវាយកណ្ដាលផ្លូវវិញម្ដងអញ្ចឹងយើងបកមកវិញមកបាទហើយខ្ញុំយើងចូលទៅក្នុង tool មកសំទោសចូលទៅក្នុង survey សំទោសម្ដងទៀតហ្នឹងហើយយើងចូលទៅក្នុង survey បន្ទាប់មកយើងចូលទៅក្នុង measure អញ្ចឹងអានេះយើងបានថាដល់ពេលដែលយើង select alignment នេះហើយយើងនឹងអាចកំណត់ប្រវែងដែលយើងវាយលើអាក់ហ្នឹងហើយបានជា point coordinate ទុកធ្វើជា report ក៏បានដែរអានេះករណីនេះគឺវាផ្សេងពី offset បានន័យថា offset point alignment ហ្នឹងអញ្ចឹងយើង select លើអាហ្នឹងហើយយើងជប់បញ្ចូលប្រវែងដែលយើងចង់ធ្វើការ STAKEOUT មក50ទីហើយណាអញ្ចឹងអា option នេះនៅក្រោយដល់ពេលដែលយើងបង្កើតហើយគឺវាបានជា point ឲ្យយើងសម្រាប់ save ទុកតែម្ដងអញ្ចឹងខ្ញុំ click មក functional របស់វាខ្ញុំដាក់50ហើយបន្ទាប់មកយើង start វាពីម៉ានអញ្ចឹងយើង start វាពី A1 អញ្ចឹងទៅអានេះយើងចំណាំខ្លួនជើងទៅអូខេសំទោស STA 1អញ្ចឹងប្រវែងបន្ទាប់វាបូក ST1 ST2 ST3 រហូតដល់ចុងផ្លូវអញ្ចឹងខ្ញុំ click អានេះមកបាទអូខេអ្នកនរគ្នាឃើញគឺយើងបានទីតាំងដែលវាមានប្រវែង50ម៉ែត្រមួយនៅលើផ្លូវ along the road របស់យើងតែម្ដងបន្ទាប់មកយើងចុច complete អញ្ចឹងអា point ហ្នឹងគឺវា save ទុកហើយអញ្ចឹង point ហ្នឹងគឺយើងអាចរកបាននៅក្នុងបានន័យថា survey point របស់យើងអញ្ចឹងគឺវា save ទុកឲ្យយើងអញ្ចឹងខ្ញុំបកទៅឲ្យអ្នកនរគ្នាមើលអញ្ចឹងយើង save អានេះមួយមកបន្ទាប់មកយើងចូលទៅក្នុងនេះហើយបន្ទាប់មកខ្ញុំចូលទៅក្នុងនេះអ្នកនរគ្នាឃើញ point នៅលើហ្នឹងឯងបាទហើយបន្ទាប់មកយើងអាចចូលមើលនៅក្នុងនេះហើយនេះគឺជា point របាយការណ៍ point របស់យើងអូខេអញ្ចឹងមេរៀនហ្នឹងគឺមានប៉ុណ្្នឹងឯងរាល់ចម្ងល់របស់អ្នកទាំងអស់គ្នាអាច comment នៅក្រោមវីដេអូរបស់ខ្ញុំហើយចង់បានអ្វីដែលប្លែក comment មកខ្ញុំនឹងព្យាយាមរកអ្វីដែលថ្មីប្លែកជូនអ្នកទាំងអស់គ្នាអូខេអរគុណ